ចឹងថ្ងៃនេះខ្ញុំមុននឹងឈានទៅដល់ហ្នឹងខ្ញុំនិយាយរឿងពហិការតំណែងថៃបន្តិចពាក់ព័ន្ធជាមួយពួកប្រឆាំងបន្តិចមុននឹងឈានទៅដល់និយាយផ្ទៃក្នុងប្រទេសយើងប្រហែលថ្ងៃនេះគឺតាំងពីសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ណាចលនាឲ្យបងប្អូនប្រជាពលរដ្ឋយើងធ្វើពហិការឈប់ប្រើប្រាស់ផលិតផលថៃបាទព្រមទាំងប្រមានចាត់វិធានការចំពោះឈ្មួញឬមន្ត្រីទាំងឡាយណា ដែលគប់គិតគ្នានាំផលិតផលថៃតាមព្រំដែនគោកចូលមកកម្ពុជា ពីព្រោះតាំងពីខែ6ឆ្នាំ2025បាទគិតទៅមួយឆ្នាំហើយព្រំដែនគោករវាងកម្ពុជាថៃត្រូវបានបិទដូច្នេះគ្មានទំនិញណាមួយ អាចឆ្លងមកតាមព្រំដែនគោកបានទេ បើមាន គឺជាទំនិញខុសច្បាប់ លើកលែងតែព្រំដែនទឹកហើយនិងផ្លូវអាកាសគឺអាចចូលបានជាធម្មតា តែត្រូវបង់ពន្ធអីមិនមិនអានឹងជាសមត្ថកិច្ចរបស់មន្ត្រីព្រំដែនមានគយមានប៉ូលីសមានអាជ្ញាធរមានសមត្ថកិច្ចពាក់ព័ន្ធទៅបាទអញ្ចឹងនៅពេលដែលប្រសាសន៍សម្ដេចតេជោបានលើកឡើងជាបន្តបន្ទាប់ពីខេត្តបាត់ដំបងប្រទីមានជ័យមកនោះគឺថាប្រជាជនគ្រប់ស្រទាប់បាត់ណាកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទមន្ត្រីរាជការទាំងអស់ជាពលរដ្ឋក្នុងប្រទេសក្រៅប្រទេស គឺសាទរគោរពគ្រប់គ្រងណាសម្ដេចតេជោហ៊ុនសែនភ្លុកទឹកភ្លុកដីខ្ញុំប្រើពាក្យភ្លុកទឹកភ្លុកដីបាទទន្ទឹមនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ក៏កំពុងតែធ្វើយុទ្ធនាការរុករកទំនិញថៃដែលសង្ស័យមានការនាំចូលដោយខុសច្បាប់តាមព្រំដែនគោកបាទទន្ទឹមនឹងប្រជាជនយើងគ្រប់គ្រងភ្លុកទឹកភ្លុកដីនេះ មានពួកក្បត់ជាតិនៅក្រៅប្រទេសឈ្មោះមួងណារ៉េតហៅក្រុមអមត់វាចបាទអមត់វិញវាថាកម្ពុជាយើងប្រជាជនយើងថ្នាក់ដឹកនាំយើង ធ្វើពហិការតំណែងថៃហ្នឹងគឺជាគឺបង្ហាញអំពីខ្មែរយើងមានសិលធម៌មិនល្អព្រោះថៃគេអត់មានបដិសេធអត់មានពហិការតំណែងខ្មែរទេខ្ញុំសូមទៅប្រាប់អមត់វាចអាមាត់វាចឯងត្រូវមានខួរក្បាលខ្មែរចេះឈឺចាប់ណាខ្ញុំមិនប្រើពាក្យអសរោះហៅហែងអាម៉ងអីទេព្រោះខ្ញុំកាត់បន្ថយអាពាក្យចឹងចឹងណាខ្ញុំចង់ប្រាប់ទៅលោកមាត់វាចឯងមងណារ៉េតនេះនៅពេលដែលលោកឯងនិយាយអំពីសិលធម៌នៅពេលដែលលោកឯងនិយាយអំពីគុណធម៌លោកឯងមានដែលមានអារម្មណ៍ឈឺចាប់នៅពេលដែលថៃលើកតបមកឈ្លានពានប្រទេសយើងយកទឹកដីយើងយកប្រាសាទយើងសម្លាប់ប្រជាជនយើងសម្លាប់កងទ័ពយើងសម្លាប់នគរបាលជាតិយើងអាវុធហត្ថយើងទេមើលខ្ញុំសួរមកលោកមងណារ៉េតហ្នឹងមានកេះមានចេះឈឺចាប់ទេហើយទៅនិយាយគុណធម៌សិលធម៌ស្អីនៅពេលនេះណាការធ្វើពហិការនេះតំណែងថៃនេះគឺដើម្បីលើកតម្កើងផលិតផលក្នុងស្រុកផងដើម្បីបំផ្លាញសេដ្ឋកិច្ចថៃតាមរយៈការពហិការនោះក្រមធម្មតាកាលណាយើងលែងទិញថៃនឹងយកទៅលក់អាណាផ្លែឈើខ្លះចាក់ចោលតំណែងខ្លះចាក់ចោលបាទអញ្ចឹងខ្មែរយើងធ្វើធ្វើត្រូវសម្ដេចតេជោសម្ដេចធិបតីលោកមានចក្ខុវិស័យវែងឆ្ងាយបានចលនាឲ្យមានការធ្វើពហិការអានេះឆន្ទៈប្រជាជនយើងដែលយើងចេះឈឺចាប់និយាយឲ្យចំរាល់ពលរដ្ឋខ្មែរទាំងឡាយណាដែលចេះឈឺចាប់ហើយស្ដាយទឹកដីស្ដាយអាយុជីវិតកងទ័ពអាណិតជនភៀសសឹកអាណិតកងទ័ពអាណិតនគរបាលព្រំដែនអាណិតកងរាជអាវុធហត្ថដែលឈរជើងនៅតាមព្រំដែននោះគឺសិតតែនាំគ្នាធ្វើពហិការចេះឈឺចាប់ណាហើយយើងទៅនិយាយគុណធម៌ជាមួយសៀមមិនណាលោកមូនណារ៉េតឯងខ្ញុំឆ្ងល់លោកមូនណារ៉េតឯងលោកឯងប្រឆាំងអីប្រឆាំងចោះខ្ញុំអត់ធអត់ថាទេណាប្រឆាំងអំពីផ្នត់កំណត់ប្រឆាំងអំពីទស្សនៈនយោបាយឬក៏រិះគន់អំពីចំណុចណាមួយដែលលោកឯងមើលឃើញថាវាមិនត្រឹមត្រូវលោកឯងរិះគន់ចោះខ្ញុំអត់ថាអីទេណាតែលោកឯងមកនិយាយអំពីសិលធម៌ណាពហិការតំណែងថៃអត់មានសិលធម៌ហើយចុះអាចោសៀមឆ្លៀនពៀនយកដីយើងសម្រាប់ប្រជាជនយើងបំផ្លាញប្រាងប្រាសាទយើងវាមានសិលធម៌ហ៎មើលមួងណារ៉េតឯងឆ្លើយជាមួយខ្ញុំឆ្លើយមកអាហ្នឹងពាក់ព័ន្ធនឹងរឿងតំណែងថៃរឿងមួយទៀតពាក់ព័ន្ធនឹងរឿង លោកឯងចោតប្រកាន់សម្ដេចតេជោថាសិលធម៌ក្នុងសង្គមខ្មែរធ្លាក់ចុះខ្លាំងណាស់ដោយសារតែមេដឹកនាំប្រើពាក្យសម្ដីអសុរោះកោងកាចអីចឹងហោហែខ្ញុំសូមជម្រាបខ្ញុំពីមុនក៏ខ្ញុំអត់ចេះជេរដែរការជេរប្រមាថនរណាក៏ចេះជេរដែរប៉ុន្តែជាសិលធម៌គឺពួកខ្ញុំអត់ចេះជេរទេមួងណារ៉េតត្រូវចាំឲ្យច្បាស់ការជេរប្រមាថនេះគឺចាប់ផ្ដើមមាននៅពេលដែលគណៈបកសង្គ្រោះជាតិកកើតនៅឆ្នាំ1900នៅឆ្នាំ2012 13បណ្ដាញសង្គមពេលនេះគឺបកសង្គ្រោះជាតិអ្នកបង្កើតគឺបង្កើតវប្បធម៌ជេរពីពេលនោះដូចហែកសពុតព័ត៌មានคล้ายคล้ายតាម Facebook ជេរប្រមាថការទៀនគ្រប់បែបយ៉ាងណាខណៈដែលអ្នកគ្រប់គ្រងគណៈបកប្រជាជនអត់មានអាណាចេះជេរទេណាអត់មានអាណាចេះជេរទេដោយសារតែទង្វើអសិលធម៌ជេរប្រមាថហួសហេតុនឹងហើយបានជំរុញឲ្យអ្នកគ្រប់គ្រងគណៈបកប្រជាជនខុសសនិតគណៈបកប្រជាជនណាតបតទៅដោយការប្រមាថទៅវិញទៅមកខ្ញុំទទួលស្គាល់អាហ្នឹងវាមិនល្អប៉ុន្តែលោកឯងមកចោតទម្លាក់កំហុសលោកឯងលំអៀងហួសលោកឯងទះទ្រុងខ្លួនឯងសិតតែមនុស្សឯករាជ្យតែលោកឯងធ្វើការជាមួយតែពួកសៀមជាមួយតែពួកប្រឆាំងវាយប្រហារតែប្រទេសខ្មែរវាយប្រហារតែថ្នាក់ដឹកនាំកម្ពុជាណាលោកឯងមានខ្មាស់ខ្លួនឯងទេលោកឯងគ្រប់គ្រងថៃគ្រប់បែបយ៉ាងទាំងអស់ប្រមាថជាតិប្រមាថជាតិខ្មែរគ្រប់បែបយ៉ាងទាំងអស់លោកឯងមានខ្មាស់ខ្លួនឯងទេមើលងងណារ៉េតងងណារ៉េតឯងខ្មាស់ខ្លួនឯងលោកឯងមានបានគិតអំពីបុណ្យបាបខ្លះទេលោកឯងមានតូចចិត្តខ្លួនឯងខ្លះទេដែលថាខ្លួនជាមនុស្សម្នាងគេកើតមកវាចមាត់វាចកនេះណាដោយសារអីលោកឯងមានវត្តវាចមាត់បានហើយតែកុំឲ្យវាចខួរក្បាលកុំឲ្យវាចកំណត់ណាឲ្យមានមនសិការចេះស្នេហាជាតិឡើងណាឲ្យមានមនសិការចេះស្នេហាជាតិឡើងលោកឯងណាចេញមកអត់មានពាក្យថាលើកទឹកចិត្តកងទ័ពលើកទឹកចិត្តជនភៀសឹកលើកទឹកចិត្តប្រទេសជាតិខ្លួនឯងសោះខ្ញុំមកតសើបងម៉ែនកំសែងតាំងពីថៃឈ្លានពានមកគាត់នៅជាមួយប្រជាជនកម្ពុជាប្រទេសកម្ពុជាជានិច្ចខ្ញុំតែងតែគោរពទោះបីម្ដងមកកាលមានទស្សនៈមិនសូវល្អមិនពេញចិត្តគ្នាក៏ដោយតែពេលដែលសត្រូវសៀមឈ្លានពានគឺគាត់នៅជាមួយខ្មែរខ្ញុំពេញចិត្តណាស់ខ្ញុំចង់បានអញ្ចឹងអានេះមានណាទៅជាមួយពួកប្រឆាំងទៅជាមួយអាដេញសៀមទៅជាមួយអីវាយប្រហារប្រទេសខ្លួនឯងបាទហើយដូចឥឡូវយើងធ្វើពហិការតំណែងសៀមណាសំបីតាចៅខ្ញុំអាយុ5 6ឆ្នាំក៏វាអត់ប្រើដែរបោះសៀមវាអត់ប្រើទេណាបោះសៀមគឺយើងអត់ប្រើទេហ្នឹងហើយអញ្ចឹងខ្ញុំផ្ដាំទៅមួងណារ៉េតហៅលោកមាត់វាចហ្នឹងលោកឯងឲ្យចេះបត់បែនឲ្យចេះមានគេហៅថាឧត្តមកតិជាតិជាខ្មែរខ្លះផងណាឧត្តមកតិជាតិជាខ្មែរខ្លះផងហើយលោកឯងកុំតូចចិត្តនៅពេលដែលឃើញគេជេរប្រមាថលោកឯងគេមើងងាយលោកឯងដោយសារទង្វើលោកឯងធ្វើយ៉ាងណាលោកឯងទទួលផលយ៉ាងនោះឯងណាឥឡូវលោកឯងមើលទៅខ្ញុំធ្វើស្អីខ្ញុំធ្វើខុសគេជេរខ្ញុំធ្វើធ្វើត្រូវគេគ្រប់គ្រងណាខ្ញុំធ្វើរឿងតំណែងថៃផ្សាយព័ត៌មានតំណែងថៃចុងក្រោយនេះប្រជាជនសាទរមកប្រទេសអត់មានបងប្អូនណាប្រឆាំងខ្ញុំទេបាទគេគ្រប់គ្រងភ្លុកទឹកភ្លុកដីខ្ញុំដើរចង្អុលឃ្លាំងឲ្យអាជ្ញាធរហ្មងខ្ញុំដើរចង្អុលឃ្លាំងឲ្យសមត្ថកិច្ចខ្ញុំគ្មានខ្លាចរបស់អ្នកណាទេបាទពីព្រោះយើងរួមគ្នាពហិការបាទយើងរួមគ្នាពហិការហើយបន្តពហិការតទៅមុខទៀតណាជាងមូលណារ៉េតឯងគិតឡើងវិញណាកុំយកខ្មែរជាសត្រូវយកថៃជាសត្រូវយើងមិនយកគេជាសត្រូវទេក៏ប៉ុន្តែបើគេចាត់ទុកយើងជាសត្រូវយើងក៏ត្រូវតែតបតវិញដែរបាទតបតវិញដែរបាទណា អញ្ចឹងរឿងឆ្លើយទៅជាមួយមួងណារ៉េតក្រុមប្រឆាំងមួយចំនួនអីខ្ញុំសង្ខេបនិយាយប៉ុណ្ណឹងខ្ញុំចូលមកដល់និយាយរឿងក្នុងប្រទេសយើងបន្តិចសិលមិញនេះផ្ទុះរឿងសញ្ញាបត្រក្លែងក្លាយខ្ញុំឮថារបស់ក្លែងក្លាយខ្ញុំលេងហើយខ្ញុំអាណាឃើញខុសខ្ញុំប្រលះហើយ100 100ខ្ញុំគ្មានយោគយល់ទេខ្ញុំគ្មានមនោចេតនាទេអញ្ចឹងឈ្មោះស្អីណាបងអូនអីហមសំណាងឈ្មោះអីននសីហាឈ្មោះននសីហាគាត់មេការសំណង់គាត់បង្ហោះសញ្ញាបត្រមួយដែលគាត់ថាពឹងឲ្យគេធ្វើហ្នឹងដល់ពេលសញ្ញាបត្រហ្នឹងសាលាតិចណូមើលទៅคล้ายคล้ายបដិសេធគណៈវិស្វករកម្ពុជាក៏គេបដិសេធអញ្ចឹងក្រោយមកឃើញគាត់ក៏ចេញសុំទោសបាទខ្ញុំទទួលបានព័ត៌មានជាច្រើនសំណូមពរពីបងប្អូនជនភៀសសឹកផងពីអ្នកសារព័ត៌មានយើងផងអីផងថងបងអើយខុសខុសហើយខ្ញុំទទួលស្គាល់ថាគាត់ទៅទិញសញ្ញាបត្រคล้ายคล้ายអីចេញចុះតែគាត់រងគ្រោះទេគេធ្វើឲ្យគាត់គាត់អត់ដឹងទេអស់លុយ1600ហើយគាត់ក៏មកបំភ្លឺខ្ញុំចឹងដែរហើយគាត់កំពុងតែគ្រប់គ្រងជនភៀសសឹកអត់ការងារធ្វើហ្នឹងមកដើរធ្វើកម្មករសំណង់ជាមួយគាត់ហ្នឹង6 700នាក់ឯណោះដល់អញ្ចឹងខ្ញុំថយមកជំហានណាថយមកជំហានថាអេបើយើងជំរុញឲ្យមានការចាប់ខ្លួនទទួលទណ្ឌកម្មផ្លូវច្បាប់អីក្នុងហេតុការណ៍ហ្នឹងវាធ្វើឲ្យមនុស្ស6 700នាក់ទៀតបាត់បង់ការងារធ្វើណាហើយគាត់សញ្ញាបត្រនេះគាត់អត់តន់យកទៅបោកនរណាទេគាត់គាត់ចង់បង្ហោះដើម្បីបង្ហាញថាគាត់ជាងសំណង់គាត់មានសញ្ញាបត្រចុះបញ្ជីអីចឹងទៅបាទតែរឿងធំគឺអ្នកធ្វើឲ្យគាត់អ្នកចេញសញ្ញាបត្រក្លែងក្លាយឲ្យគាត់ណារឿងរឿងធំគាត់ខ្ញុំអាចថាបើសិនជាច្បាប់អីចង់ធ្វើការអីអាចគាត់ធ្វើជាសាក្សីព្រោះគាត់រងគាត់គាត់រងគ្រោះដែរបាទគាត់រងគ្រោះដែរចឹងហើយបានខ្ញុំសូមការយោគយល់ពីបងប្អូនថាគាត់មិនបានធ្វើផ្ទះបោកប្រជាជនដោយអុកញ៉ាមួយចំនួនទេអុកញ៉ាខ្លះលុកដីខ្យល់យកលុយប្រជាជនហើយអត់ធ្វើផ្ទះឲ្យប្រជាជនណាតែគាត់នេះអត់មានបោកប្រជាជនណាម្នាក់ទេផ្ទុយទៅវិញគាត់ផ្ដល់ការងារឲ្យជនភៀសសឹករហូតដល់5 600នាក់នោះអានឹងតាមគាត់ប្រាប់ខ្ញុំ6 700នាក់ចន្លោះពី500ទៅ700នាក់ហើយគាត់កំពុងតែមានកម្រងនៅក្នុងដៃហ្នឹងដូចជា98កម្រងជិត100កម្រងអញ្ចឹងកម្រងមួយត្រូវប្រើមនុស្សប្រហែលនាក់យើងគិតទៅដឹងហើយបាទកម្រងមួយត្រូវប្រើមនុស្សប្រហែលនាក់អញ្ចឹងយើងគុណមនុស្សទៅឃើញហើយយើងគិតថាប្រើតែ6នាក់7នាក់ក៏វាឃើញ6 700ដែរបាទអញ្ចឹងហើយបានខ្ញុំសូមការយោគយល់ហើយធម្មតាទេមតិនៅក្នុងបណ្ដាញសង្គមនេះគេហៅថាមតុអឺមពហុមតិពហុគំនិតបាទមានន័យថាមនុស្សមិនមានចិត្តដូចគ្នាទេនរណាគេពេញចិត្តទៅគេគ្រប់គ្រងគំនិតខ្ញុំអញ្ចឹងទៅនរណាគេពេញចិត្តទៅគេថាខ្ញុំនឹងលំអៀងប្រហែលជាបានលុយពីប្អូនអីគេននសីហាហ្នឹងហើយឈ្មោះអីនេះហ្នឹងហើយននសីហាហ្នឹងហើយតាមមើលបានបានបានផ្លាស់ប្ដូរលឿនម្លេះខ្ញុំមិនត្រឡប់ធ្វើព័ត៌មានយកលុយទេបងប្អូនអត់ទេតែមកដល់ម៉ោងហ្នឹងជួបគាត់មិនជួបផងឃើញវយមកខ្ញុំអាឃើញវយមកខ្ញុំហើយខ្ញុំថាយោគយល់គាត់ទៅឲ្យគាត់បន្តការងារទៀតទៅហើយទង្វើកំហុសឆ្គងដែលគាត់មានទី1គាត់បានសុំទោសទី2គាត់សន្យាកែប្រែកុំឲ្យខុសទៀតកុំឲ្យខុសទៀតគាត់មេជាងគាត់ដើរធ្វើនៅណាក៏បានដែរជាងសំណង់នោះមិនមែនណាទៅរករឿងគាត់ទេបាទមានណាទៅរករឿងគាត់ទេអញ្ចឹងពាក់ព័ន្ធនឹងរឿងសំណង់នេះបងអូនជាងសំណង់នេះខ្ញុំសូមឲ្យបងប្អូនមហាជនយើងមេត្តាយោគយល់ណាគាត់អត់បានទៅបោកប្រាស់គេលក់ដីខ្យល់ឬក៏សង់ផ្ទះអត់ឲ្យផ្ទះប្រជាជនដោយអង្គញាមួយចំនួនទេបាទគាត់មិនអាក្រក់ដល់នោះទេគ្មានប្រជាជនណាម្នាក់ប្តឹងគាត់ទេបាទហើយសញ្ញាបត្រក្លែងក្លាយដែលគាត់បង្ហោះហ្នឹងក៏មិនបានទទួលព្យុសនកម្មនៃការខូចខាតណាមួយដែរគ្រាន់តែថាវាអាប់អាប់អោនកិត្តិយសដល់និស្សិតបញ្ញវន្តដែលគេអ្នកខំរៀននោះតម្រាំអានសញ្ញាបត្រអាហ្នឹងវាប៉ះពាល់អារម្មណ៍អ្នករៀនបន្តិចដែរបាទវាប៉ះពាល់អារម្មណ៍អ្នករៀនបាទត្រឹមត្រូវអាហ្នឹងខ្ញុំទទួលស្គាល់បាទបាទខ្ញុំទទួលស្គាល់ប៉ះពាល់អារម្មណ៍អ្នករៀនព្រោះគេខំរៀនណាតម្រាំអានសញ្ញាបត្របាទហើយឥឡូវធ្វើម៉េចបើគាត់ខុសហើយយើងនាំគ្នាជន់ពលិចក៏វាមិនកើតយើងផ្ដល់ឱកាសឲ្យគាត់ម្ដងទៅហើយបើសិនជាថ្ងៃក្រោយគាត់ខុសអីទៀតទាំងបងប្អូនច្រាមកាប់សាច់កាប់នៅលុតមិនលុតទៅណាលុតមិនលុតទៅតែក្នុងកលៈទេសៈនេះប្រទេសយើងកំពុងតែ ពិបាកការងារផងអីផងអញ្ចឹងបើគាត់ត្រួលសភាពការរហូតទៅដល់មានលទ្ធភាពអឺជួយកម្មករផ្ដល់ការងារឲ្យបងប្អូនធ្វើរហូតដល់ចន្លោះពី500ទៅដល់700នាក់ហើយយើងគិតថាយើងគួរតែមានការយោគយល់គាត់ខ្លះទៅបើសិនជាយើងយកគាត់ទៅដាក់ហ្នឹង6 700នាក់ហ្នឹងទៅណាបងប្អូនយើងដែលអ្នកមិនសប្បាយចិត្តហ្នឹងទៅរៃលុយគ្នាឲ្យទៅគាត់ហូបបាយមិនកើតបាទអញ្ចឹងរឿងអឺស្អីគេសញ្ញាបត្រខ្លែងខ្លាយហ្នឹងខ្ញុំសុំមានការយោគយល់ប៉ុណ្ណឹងឲ្យបងប្អូនពេញចិត្តថាខ្ញុំមិនថាចោះខ្ញុំអត់អីទេថាមិនថាតោះពួកខ្ញុំធ្វើអីមួយឲ្យវាមានយុត្តិធម៌ទាំងអស់គ្នាដែរខ្ញុំមិនពេញចិត្តទេអារឿងខ្លែងនេះក៏ប៉ុន្តែរឿងខ្លះវាមិនតន់ទទួលផលគេហៅថាខូចខាតអីធ្ងន់ធ្ងរទេយើងដាក់យើងស្រាវជ្រាវរកអ្នកធ្វើទៅគាត់នេះអ្នករងគ្រោះហ្នឹងបាទគាត់អ្នករងគ្រោះមួយដែរបាទឥឡូវរឿងហ្នឹងចប់ចូលមកដល់រឿងតំណែងថៃណាគិតមកត្រឹមម៉ោងនេះព័ត៌មានដែលខ្ញុំទទួលបានត្រឹមម៉ោង7 7 7យប់នេះកំពុងតាឡាយនេះករណីតំណែងផ្ទះលេខ2សំណុំរឿងបញ្ជូនទៅតុលាការមាន7សំណុំរឿងខាត់ខ្លួនមនុស្ស9នាក់បញ្ជូនទៅតុលាការហើយគិតត្រឹមល្ងាចនេះថ្ងៃទី17ខែ6ឆ្នាំ2026មនុស្សពាក់ព័ន្ធនឹងការនាំតំណែងថៃចូលមកនេះត្រូវបានចៅក្រមចេញដីកាឃុំខ្លួនចំនួន9នាក់បាទ9នាក់9នាក់ប្រុសប្រុស2ស្រី1ស្រី2ឃុំខ្លួន9នាក់មកដល់ម៉ោងនេះស្រី2នាក់ប្រុស7នាក់បាទហើយកំពុងមានដីកាតាមចាប់មនុស្សមួយចំនួនទៀតនេះព័ត៌មានដែលខ្ញុំទទួលបានត្រឹមនេះគិតមកដល់ត្រឹមម៉ោងនេះគឺ9នាក់ត្រូវបានឃុំខ្លួនហើយនឹងកំពុងបន្តធ្វើទៀតណាអញ្ចឹងយុទ្ធនាការរុករកតំណែងសាច់ខ្លះសេតំណែងមកពីសៀមនេះដែលនាំមកដោយខុសច្បាប់តាមផ្លូវគោកអីនេះគឺមិនដកថយទេណាគឺអនុវត្តមើងម៉ាត់តាមអនុសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចប្រមុខរដ្ឋស្ដីទីសម្ដេចតេជោហ៊ុនសែនបាទអញ្ចឹងគឺយើងជោគជ័យយើងធ្វើអានេះបានឥឡូវនេះរឿងដែលខ្ញុំចង់លើកមកថែមបន្តិចទៀតនេះគឺរឿងប៉ុណ្ណេះរឿងចុះទៅឆែកនៅផ្ទះក្មួយស្រីម្នាក់ទទួលបញ្ញាផ្ទះអីគេនេះក្មួយហ្នឹងគាត់ស្អីកន្លែងក្រុមហ៊ុនដឹកជញ្ជូនបញ្ញាស្អី192ហ៎ស្អីគេអូនណាបងប្អូនណាស្គាល់ខមមិនខ្ញុំតិច192ហ៎ផ្ទះអីដឹកជញ្ជូនណាវាមានការប្រទាំងប្រទើសពាក្យសម្ដីគ្នាតិចតួចសិតតែជារឿងខ្វះការយោគយល់គ្នាទៅវិញទៅមកបាទរឿងអាញាធររឿងអាញាធរហៅឡូឡូបាទបាទខ្ញុំសុំធ្វើព័ត៌មានតិចខ្ញុំឡាយចប់ឡើយបងអឺថ្ងៃទី11នោះរឿងនេះម្លងបាន4 5ថ្ងៃទៅហើយអាជ្ញាធរខណ្ឌព្រែកភ្នៅក្នុងនាមគណៈបញ្ជាការឯកភាពហ្នឹងបានដឹកនាំកម្លាំងមានអាវុធហត្ថមាន PM ចុះត្រួតពិនិត្យឆែកឆេរទីតាំងប្រព្រឹត្តបទល្មើស scam អនឡាញនិងការស្នាក់នៅការប្រមូលផ្ដុំរបស់ជនបរទេស ចឹងពេលចូលទៅដល់ផ្ទះក្មួយស្រីម្នាក់ដែលស្អីប្រតិកម្មមកអដេញជាមួយអាញាធរនេះពេលដែលគាត់ទៅហ្នឹងគោលដៅគឺទៅឆែកកុំព្យូទ័រទៅឆែកស្អីដើម្បីមើលអដេញវត្ថុតាងឬក៏ឧបករណ៍បំរើឲ្យបទល្មើស online scam ទេក៏ប៉ុន្តែចៃដន្យអីផ្ទះក្មួយស្រីហ្នឹងគាត់មានអឺទទួលបញ្ញាអីវ៉ាន់ក៏ដូចជារកស៊ីដឹកជញ្ជូនតំណែងសមត្ថកិច្ចយើងហ្នឹងក៏កលេចឃើញមានផលិតផលថៃហ្នឹងមកកប៉ិចកប៉ុកហ្នឹងបន្តិចបន្តួចហ្នឹងនៅឃ្លាំងនៅផ្ទះក្មួយស្រីហ្នឹងខ្ញុំថាក្មួយស្រីហ្នឹងចោះឈ្មោះស្អីនេះទីតាំងឃ្លាំងក្រុមហ៊ុនដឹកជញ្ជូននៃវ៉ាន់ Little Digital Co Ltd នេះបាទរកឃើញតំណែងប្រភេទ17មុខកប៉ិចកប៉ុកតិចតិចហ្នឹងណាបាទអញ្ចឹងពេលរកឃើញសមត្ថកិច្ចសង្ស័យញាធរសង្ស័យក៏សួរទៅក្មួយស្រីហ្នឹងថាតើតំណែងទាំងអស់ហ្នឹងជារបស់អ្នកណាក្មួយហ្នឹងគាត់ឆ្លើយថារបស់គេផ្ញើគេផ្ញើគាត់តាំងពី2024នោះបាទអញ្ចឹងសមត្ថកិច្ចក៏ដូចជាតំណាងអយ្យការហ្នឹងដែលគេចុះទៅធ្វើការហ្នឹងគេសួរថាតើផ្ញើហ្នឹងយើងមានលិខិតអត់មានលិខិតផ្ញើទេអត់មានស្គាល់ឈ្មោះអ្នកផ្ញើទេអត់មានដឹងប្រភពមកទេអត់ដឹងចុះធម្មតាគាត់ផ្ញើគេក៏មិនដឹងបាទសាច់រឿងវាអញ្ចឹងណាដល់អញ្ចឹងនៅពេលដែលក្មួយស្រីហ្នឹងប្រាប់ថាបោះគេផ្ញើតែអត់មានឯកសារអីទេអញ្ចឹងធ្វើឲ្យអាជ្ញាធរនិងសមត្ថកិច្ចហ្នឹងមានការសង្ស័យថាផ្ទះគាត់ហ្នឹងអាចមាននឹងតំណែងនឹងច្រើនបានគេសុំឆែកឆេរហ្នឹងការឆែកឆេរក៏មិនមានអីដែរមានដូចដូចឃើញអញ្ចឹងវាមានតិចតួចអញ្ចឹងណាតែគេអត់មានធ្វើអីគាត់ទេគេគ្រាន់តែឲ្យគាត់ទៅដើម្បីបំភ្លឺឲ្យគេហើយធ្វើកិច្ចសន្យាគេណែនាំឲ្យគាត់ហើយកុំឲ្យគាត់ទទួលបញ្ញារបស់សៀមអីអញ្ចឹងគេគេប្រាប់យ៉ាងអញ្ចឹងគាត់មានណាគាត់ពេលដែលប្រទាំងប្រទើខ្វែងចំណិតគ្នានឹងមានប្អូនម្នាក់នោះគាត់អ្នកច្បាប់ថាគាត់នឹងពាក់ពាក់អាវលឿងនឹងគាត់អ្នកច្បាប់គាត់សួរថាឥឡូវតំណែងថៃដែលនេះនឹងសិតតែខុសច្បាប់មែនគាត់សួរនឹងគាត់សួរដេញដោលចង់ចាញ់ផ្សាជាមួយព្រះញ្ញាបាទតែក៏អត់បានស្ដាប់សម្ដេចតេជោដែលមានប្រសាសន៍ទេតំណែងសៀមដែលនាំចូលមកតាមផ្លូវគោកគឺខុសច្បាប់ណាហើយប្អូនដែលទទួលបញ្ញាគេហ្នឹងអត់ដឹងថាគេនាំមកផ្លូវគោកឬផ្លូវទឹកទេឬផ្លូវអាកាសទេណាឬក៏នាំចូលថ្មីឬនាំចូលចាស់មួយអត់ដឹងទេប្អូនហ្នឹងអត់ដឹងទេតែគាត់និយាយរបៀបគាត់តាំងខ្លួនជាអ្នកចេះច្បាប់គាត់ថាតំណែងសៀមទាំងអស់នៅស្រុកខ្មែរហ្នឹងសុទ្ធតែខុសច្បាប់មែនគាត់ចង់ចាញ់ផ្សាលមកអញ្ចឹងបាទអញ្ចឹងអាសំណួរផ្ចាញ់ផ្ចាលអាសួរណាដេញដោលគ្នាទៅវិញទៅមកហ្នឹងបង្កើតឲ្យមានការខ្វែងគំនិតគ្នាខ្វែងពាក្យសម្ដីគ្នាคล้ายទៅជាទំនាស់បានល្ងាចឡើងមានលិចមុខនោះឯកឧត្តមស្អីប្រាក់សម្បត្តិឧត្តមហ៎អនុរដ្ឋលេខាធិការហ្នឹងគេចេញមកហើយចេញមកមិនមែនមកសម្របសម្រួលការងារគ្នាទេមកដល់សឡុតមេស្មៀនមុនគេចំដូចធ្លាប់ស្គាល់មុខណាអេខ្ញុំស្មៀននៅហ្នឹងអើមកស្គាល់ចេញមកដល់សឡុតគេហ្មងបាទចេញមកសឡុតហ្មងហើយមើលវីដេអូទៅខ្ញុំឃើញហើយហើយខ្ញុំមានវីដេអូមួយទៀតព្រះអញ្ញាគាត់គាត់ល្អខ្ញុំសរសើរខ្ញុំសរសើរព្រះអញ្ញាដែលគាត់ជាតំណាងឲ្យអ្នកអនុវត្តច្បាប់ណាគាត់ចុះទៅហ្នឹងគឺគាត់និយាយស្លូតបូតសុភាពរៀបសារណានិយាយចំទៅបងព្រះអញ្ញាគាត់និយាយមួយមួយបាទ ឥឡូវខ្ញុំដែរបងអត់ទៅជ័យរឿងវាបងទៅជ័យរឿងថាឥឡូវអីវ៉ៃអីវ៉ាន់អីវ៉ៃអីវ៉ាន់នេះបានប្រភពមកពីណា បាទបងខ្ញុំអត់មានសិទ្ធិជាពលរដ្ឋខ្ញុំមានសិទ្ធិសួរបងជាអ្នកដែលទូទូទុកដើម្បីវែកញែកទៅនឹងទេខ្ញុំមានសិទ្ធិទេឬក៏មិនខ្ញុំ ឥឡូវខ្ញុំសួរសិនឯកសារខ្ញុំសួរថាឯកសារនេះមានប្រភពអត់ហើយអីវ៉ាន់នេះសុំទោស ឯអវ៉ាន់គឺមាន ឆ្លើយខ្ញុំសិន ភ្ញៀវ ភ្ញៀវគាត់ដាក់អវ៉ាន់ឲ្យយើង OK លក់ឬក៏ ឥឡូវ យើងកាត់ឲ្យ អូ ភ្ញៀវ ខេអនឯងឆ្លើយមកបងបានថាអីវ៉ាន់នេះខ្ញុំអត់ដឹងពិភពមកពីណាទេណាឆ្លើយបងប៉ុណ្ណឹងខ្ញុំថាបានភ្ញៀវ យើងដាក់ឲ្យ គេអ្នកយកមកដាក់ឲ្យខ្ញុំសម្រាប់ការដឹកជញ្ជូន បាទ OK នេះបងចែកញ៉ាបានហើយនីតិវិធីបន្តអញ្ចឹងណា តែខ្ញុំសុំ OK ឥឡូវផ្លូវច្បាប់ថ្ងៃអាចទៅជែកនឹងបងថា តែឥឡូវបងអត់ដឹងគេហាមលក់ទូទាំងប្រទេសឬមិនបាច់ខ្ញុំចង់ដឹងវិញព្រោះតែតាមខ្ញុំច្បាប់គឺអត់ទេ អត់ទេឥឡូវអត់ទេ បាទបង ឥឡូវអូន ជាក់មកច្បាប់ អូនថាអូនអត់ខុសទេ បាទ អញ្ចឹងចាំបងប្រគល់ឲ្យជំនាញហើយនឹងក្រុមការងារពិនិត្យទៅតើខុសច្បាប់ឬមិនខុសច្បាប់ណា បាទ តោះ បាទ ចេះហើយបងសូមអាជ្ញាប័ណ្ណសូមឯកសារហើយសូមការសហការដំណាក់កាលដំបូងបងសូមការសហការរួមសំណួរទី1បងសូមការឆែកឆេរទីតាំងនេះបាទអញ្ចឹងសហការមានកំណត់ខែចូលរួមអស់គ្នាណាបាទចូលរួមអស់គ្នាទៅអញ្ចឹងអញ្ជើញខ្ញុំខ្ញុំដឹកនាំហើយខ្ញុំឲ្យកម្លាំងតែ2ទៅ3នាក់ទេអត់ឲ្យនិយាយញ៉ៃកន្លែងទេអត់ឲ្យបាត់កន្លែងរបស់របរទេរាល់ការបាត់បង់នេះជាការទទួលត្រូវរបស់ខ្ញុំណា OK អញ្ចឹងសូមកម្លាំង2នាក់ ខ្ញុំមានវីដេអូ2 3ឃ្លីបគឺមន្ត្រីអនុវត្តច្បាប់គេចុះទៅគេថតគេនិយាយស្រួលគេអត់មានទៅស្លុតគម្រាមកំហែងអីគាត់ទេបាទតែសម្រាប់ទៅប្អូនមួយស្អីប្រាក់ឧត្តមសម្បត្តិនោះចេញមកគ្មាននរណាមានសិទ្ធិស្លុតគាត់ទេគាត់មានសិទ្ធិស្លុតគេ25រាជធានីខេត្តក្រុងគាត់មានសិទ្ធិចាប់ទាំងអស់25រាជធានីខេត្តក្រុងគាត់ចេញមកក្អេងក្អាងហ្មងបាទឡើងសាក់តាមជើងខោឪម៉ែផងហ្នឹង ដូចជាកូនអាដាមប្រាក់ហមឲ្យលោកមន្ទីរសងកំសួរទីកូនគាត់បាទណាបាត់មកក៏អត់មានសម្របសម្រួលអីស្រួលបួលអីគាត់មកក៏ចងេងចងាងអញ្ចឹងហ្មងហើយជាមន្ត្រីជាន់ខ្ពស់មុខងារនយោបាយទៀតជាអនាគតសិតតែនៅក្នុងគេហៅថាសតបយុវជនបន្តវេនទៀតហើយបើចេញមកចងេងចងាងចាប់ចងស្អីបន្តិចចាប់ចងស្អីបន្តិចសម្ដេចស្អីបន្តិចអញ្ចឹងហើយចុះគេចូលចៅអាញាធរខណ្ឌហ្នឹងគេចុះទៅហ្នឹងគេទៅតាមបញ្ជាណាណា ណាខ្ញុំសួរលោកប្រាក់ឧត្តមសម្បត្តិណាមន្ត្រីអាជ្ញាធរមន្ត្រីកបបមន្ត្រីប៉ូលីសសេដ្ឋកិច្ចមន្ត្រីអាវុធហត្ថក្រោមការសម្របសម្រួលរបស់តំណាងអัยការដែលជាតំណាងឲ្យស្ថាប័នអនុវត្តច្បាប់ទៅសម្របសម្រួលនីតិវិធីធ្វើកុំឲ្យខុសច្បាប់ណាគ្រប់ប្រតិបត្តិការរបស់មន្ត្រីនគរបាលយុទ្ធភ័ពសិតតែស្ថិតនៅក្រោមការសម្របសម្រួលដឹកនាំដោយផ្ទាល់ពីតំណាងអัยការគាត់មិនមែនទៅរករឿងកេះគៀវណាទៅចង់ធ្វើស៊ីធ្វើអីដូចមតិមួយចំនួននាំគ្នាវាយប្រហារមកលើអាជ្ញាធរឬសមត្ថកិច្ចទេអាណាគេលើកតបមកវងទៅធ្វើស៊ីអញ្ចឹងទៅស៊ឺបានស្អីស៊ីហ្នឹងណាហើយទៅបង្កើតអាហ្នឹងខ្លួនជាមន្ត្រីគ្រួសារមន្ត្រីជាន់ខ្ពស់ទាំងអស់មកខ្ញុំមើលឆែកប្រវត្តិគឺតាំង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 ខ្សែសិតតាជាអ្នកធំណាមានឱកាសរៀនសូត្រខ្ពង់ខ្ពស់មានទ្រព្យស្ដុកស្ដំធ្វើនាម៉ឺនធំប៉ុន្តែប្រើពាក្យមន្ត្រីធ្វើចង់ធ្វើស៊ីណាអញ្ចឹងអាភាសាហ្នឹងកន្លងមកខ្ញុំធ្លាប់ទៅលឺពួកប្រឆាំងឯងដែលវាវាយប្រហារមកលើមន្ត្រីរដ្ឋាភិបាលមកលើអាជ្ញាធរមកលើសមត្ថកិច្ចយើងណាតែឥឡូវក្នុងនាមយើងជាមនុស្សម្នាក់មានគ្រួសារមួយមានអឺឋានៈមុខមាត់នៅក្នុងស្ថាប័នជាតិប៉ុនប៉ុណ្ណាណីរួចហើយទៅប្រើពាក្យសង្ស័យអីចឹងអញ្ចឹងមើលនៅក្នុងមតិខមមិនអីមួយចំនួនណាចឹងហើយបានខ្ញុំថាឥឡូវណាណាមិនហ៊ានប្រហោះទុកឲ្យខ្ញុំប្រហោះព្រោះលឺគេថាលឺសូតាប្រាក់ឧត្តមសម្បត្តិនេះឲ្យមានណាហ៊ានទេខ្ញុំថាទុកឲ្យផែងម្នាក់ប្រហោះគេប្តឹងប្តឹងផែងម្នាក់ចុះបាទទុកឲ្យព្រោះខ្ញុំប្រហោះនេះអត់មានចង់បានអីទេខ្ញុំចង់ឲ្យប្អូនហ្នឹងថ្ងៃក្រោយគាត់មើលវីដេអូគាត់ហើយគាត់មើលមតិមហាជនគេថាមិនខ្លះហើយចង់ជូនព័ត៌មានទាំងទៅឯកឧត្តមរដ្ឋមន្ត្រីក្រសួងអធិការកិច្ចដើម្បីឲ្យគាត់បានដឹងហើយគាត់មានវិធានការណែនាំអប់រំគាត់ថ្ងៃក្រោយកុំឲ្យគាត់ទៅចងេងចងាងអញ្ចឹងពួកគេចុះទៅអនុវត្តការងាររបស់រាជរដ្ឋាភិបាលតាចុះទាំងអស់គ្នាហ្នឹងចុះធ្វើការពេញប្រទេសហ្នឹងគឺសិតតែតាមបទបញ្ជារបស់ថ្នាក់ដឹកនាំតាហើយបើយើងប្រឆាំងមន្ត្រីទាំងអស់ហ្នឹងមានន័យថាយើងប្រឆាំងថ្នាក់ដឹកនាំអាហ្នឹងគឺមានតែពាក្យសហការគ្នាទេហើយបើមានចំណុចឆក់ល្វែងកន្លែងណាប្អូនហ្នឹងសិតតែគ្រួសារអ្នកអធិការកិច្ចហើយសិតតែគ្រួសារអ្នកសាវនកម្មហើយណានៅឲ្យស្ងៀមទៅឲ្យគេធ្វើសិនតារៀបចំឯកសារប្តឹងបកប្តឹងផឹងទៅមានតែស្អីចប់បាត់ទេធ្វើតាមច្បាប់ទៅបើមន្ត្រីចុះទៅធ្វើខុសច្បាប់ ក្នុងនាមយើងជាអ្នកអធិការកិច្ចស្រាប់ក្នុងនាមជាគ្រួសារដែលមាននេះស្រាប់ធ្វើតាមច្បាប់ទៅរឿងវាចប់ហើយហើយអាងអីយក Facebook មកដាក់សម្ពាធលើអាជ្ញាធរពេលដែលគេទៅហៅទៅសម្របសម្រួលថាចប់ហើយអីហើយផ្ដិតមេដៃធ្វើការសម្របសម្រួលគ្នាខ្ជិលស្រែកខ្ជិលឡូឡាអីបញ្ចប់រឿងអស់ហើយតែមិនដឹងដេកស្អិតទ្រុងអីយ៉ាងម៉េចក៏ចេញវីដេអូដាក់មកផឹងផឹងយកត្រូវតែឯងទៅតម្លាក់កំហុសលើអាជ្ញាធរមតិមហាជនមួយចំនួនដែលក៏អត់បានដឹងរឿងក៏នាំនេះជាអាជ្ញាធរជាសមត្ថកិច្ចដែលគ្នាខំធ្វើការទាំងយប់ទាំងថ្ងៃហើយមានអ្នកខ្លះថាតំណែងមកកត្រកពីរកត្រកធ្វើការតាំងពីព្រឹករហូតដល់យប់អត់តន់ចប់ចង់អូសកាឡាធ្វើស៊ីមែនភាសាអស់ចឹងចឹងកោតនិយាយចេញខ្ញុំប្រាប់ឃ្លាំងតំណែងរបស់លោកអុកញ៉ាថៃសៀងមួយរហូតមកដល់ឥឡូវនេះណា5ថ្ងៃហើយឆែកអត់តន់អស់ទេពីព្រោះតំណែងវាច្រើនហើយការងារនេះគឺត្រូវការធ្វើមកចត់ណាស់ស្មានតែមន្ត្រីបងប្អូនយើងនឹងចង់ទៅធ្វើការទាំងយប់ទាំងថ្ងៃអត់ងុយអត់ដេកអត់ពួនហ្នឹងឯងគេមានប្តីប្រពន្ធគេមានកូនចៅគេគេត្រូវការពេលបាយត្រង់មាត់ដូចយើងដែរតើតែជាគោលការណ៍ជាប័ណ្ណបញ្ជា ជាភារកិច្ចជាតួនាទីដែលគ្នាត្រូវទៅហើយយើងអាងគ្រួសារអ្នកធំប្រមាថគេតាមអំពើចិត្តណាថ្ងៃក្រោយអាណាហ៊ានទៅទៀតណាថ្ងៃក្រោយអាណាហ៊ានទៅទៀតនឹងគោលការណ៍បទបញ្ជាសិទ្ធិរបស់ប្រអិនផងនៅមកចង្អេងចង្អាងអញ្ចឹងគេឆែកជាង100ទីតាំងនេះមកដល់ម៉ោងនេះចង់140 150ទីតាំងហើយគ្មានទីតាំងណាមួយគេប្រឆាំងទេគេគ្រាន់តែលឺសូរសមត្ថកិច្ចឆែកគេរីករាយសហការហ្មងបាទគេរីករាយសហការហ្មងវាអត់មានអីទៅទើសតល់ទេហើយមួយទៀតមានបងប្អូនយើងគាត់ថាឆែកតំណែងផ្ទះលេខ2មកឆែកក្រុមហ៊ុនដឹកជញ្ជូនខ្ញុំប្រាប់ណាខ្ញុំអត់ចោទគាត់ទេប៉ុន្តែខ្ញុំចង់និយាយគ្រប់តំណែងរបស់ផ្ទះលេខ2ទាំងអស់សិតតែក្រុមហ៊ុនដឹកជញ្ជូនជញ្ជូនមកគ្រាន់តែថាអ្នកខ្លះជញ្ជូនតាមផ្លូវទឹកអ្នកខ្លះជញ្ជូនតាមផ្លូវគោកបាទណាអ្នកខ្លះភារកិច្ចគាត់ដឹកជញ្ជូនយកទៅទុកនៅឃ្លាំងឃ្លាំងនៅចាយចាយប៉ុន្តែសម្រាប់គាត់នេះអត់ទេគាត់ដូចថាគាត់រកស៊ីគាត់ដឹកតែជញ្ជូននេះគាត់រកស៊ីដឹកជញ្ជូននេះគាត់អត់មាននាំតំណែងមកពីថៃអីទេអត់មានទេយើងទទួលស្គាល់យើងអត់មានបដិសេធការបំភ្លឺយើងអត់មានបដិសេធអ្វីដែលគាត់ផ្ដល់ចម្លើយមកទេគាត់ថាគាត់ផ្ញើរឿងខ្វែងចំណិតគ្នាឆ្លោះគ្នាហ្នឹងគឺរឿងព្រះអញ្ញាគេសួរប្រភពតំណែងរបស់ម្ចាស់តំណែងហើយធម្មតាតំណែងគាត់ផ្ញើក៏អត់ស្គាល់គេផងអត់ស្គាល់អ្នកផ្ញើយើងធ្វើម៉េចហើយរួចហើយគេមកឌៀមដាមឌឺដងដាក់ខ្ញុំណោផ្សារមីក្រូអូផ្សារអ៊ីអនអូផ្សារលាក់គីហើយចុះឯងដឹងហើយនៅក្រសួងអធិការកិច្ចស្រាប់នោះមិនក៏មិនជូនយោបល់ទៅបងប្អូនឯងឲ្យចុះធ្វើទៅមកឌៀមដាមឌឺដងឯងឲ្យផែងម្នាក់ម្នាក់ឯងហ្នឹងខ្ញុំទូលផែនដីរួចហើយតសើខ្ញុំទៅគ្មានតួនាទីភារកិច្ចទេដែលខ្ញុំស្រែកផ្អើលធ្វើបានមកកកោកនេះដើរទៅចំអល់សមត្ថកិច្ចធ្វើបានមកកកោកទេណាអាអ្នកឌៀមដាមឌឺដងហ្នឹងបានកម្រស្រែងស្អីណាបានកម្រស្រែងស្អីអូពេញផ្សារលក្ខីអើនិយាយការទៅសមត្ថកិច្ចទៅឃើញនៅផ្សារលក្ខីថតយកមកផុសមកហើយឲ្យខ្ញុំម្នាក់ឯងហែកខ្លួនណារួចឲ្យខ្ញុំហែកខ្លួនទៅណាណាម្នាក់ឯងនឹងខ្ញុំទូផែនដីរួចហើយខ្ញុំស្រែកបានប៉ុណ្ណាខ្ញុំស្រែកប៉ុណ្ណឹងហើយកន្លែងណាខ្ញុំមិនតន់ស្រែកមិនមែនមានន័យថាខ្ញុំបិទបាំងឯណាតែខ្ញុំដឹងខ្ញុំស្រែកឲ្យទាំងអស់ហ្នឹងបាទដឹងស្រែកឲ្យទាំងអស់ហ្នឹងឥឡូវនេះយើងបានដឹងហើយចង់ផ្ដាំទៅក្មួយនឹងឈប់ទទួលតំណែងពីថៃយកមកផ្ញើកាលណាក្មួយផ្ញើគេថាក្មួយស្តុកបាទមួយផ្ញើតំណែងជាបទពិសោធន៍មួយថ្ងៃក្រោយត្រូវសួរគេតំណែងមកពីណាឈ្មោះអីត្រូវយកទាំងអាស័យដ្ឋានអ្នកផ្ញើត្រូវយកទាំងស្អីពីព្រោះយើងចេះតែទទួលហើយចុងក្រោយឆ្លើយអត់ដឹងអត់ដឹងចុះបើគេផ្ញើគ្រឿងញៀននេះគេចង់ធ្វើបាបយើងធ្វើម៉េចគេយកគ្រឿងញៀន2 3គីឡូទៅដាក់ទៅគេធ្វើបាបយើងរួចហើយគេយកកម្លាំងមកពាត់ក្រឹបទៅអានោះបងគេធ្វើស៊ីណាអញ្ចឹងពេលដែល អាជ្ញាធរឬសមត្ថកិច្ចធ្វើការវាជាមេរៀនវាជាបទពិសោធន៍ខ្វះខាតអីយើងទៅចែកគ្នាទៅយើងរកចំណុចណាល្អដើម្បីថ្ងៃក្រោយយើងរកស៊ីទៅវាបានសុខបានសប្បាយបាទខ្ញុំអត់មានទៅបន្ទោសអីដាក់អីបន្ទុកអីចោតអីញ៉ៃញ៉ៃទេខ្ញុំគ្រាន់តែឃើញសិលធម៌របស់ស្អីលោកប្រាក់ឧត្តមសម្បត្តិនោះចងេងចងាងខ្ញុំនៅប៉ូលីសខ្ញុំដើរចាប់គេនេះសួរបងលោកឯងស្អីស្អីបងសៅគីនោះស្គាល់ខ្ញុំច្បាស់ណាស់ខ្ញុំអ្នកចាប់គេមកប្រទេសដែរណាតែខ្ញុំមិនទៅអួតអាងស្អីខ្ញុំឈប់ហើយបាទមិនបាច់ដើរចង្អុលហោពូនៅនេះអូពូនៅនោះឃើញថតប្រហោះមក Facebook មានដូចគ្នាតើហ្នឹងហើយបានឆ្នាំ2022ប្រាប់គេទៅបោះណាណា2022គេស្ដាប់តើអាញាធរសមត្ថកិច្ចអីគេទៅគេស្ដាប់តើគេអត់មានបដិសេធគាត់ទេតែគេទាមទារឲ្យមានការបង្ហាញផុសតាងបន្ថែមបាទគាត់និយាយតែមាត់ក៏អត់មានឯកសារអីបង្ហាញអាញាធររឿងវានៅកន្លែងហ្នឹងតើចឹងពីឥឡូវទៅយើងបន្តពាក្យឯកាតំណែងនឹងតទៅទៀតតំណែងសៀមហ្នឹងយើងឈប់ប្រើហើយបងប្រាក់ឧត្តមសម្បត្តិអីហ្នឹងអនាគតវែងឆ្ងាយណាបងអូនកុំកតេកទៅចំណុចខុសឆ្គងអាហ្នឹងមេរៀនហ្នឹងកែទៅណាកែទៅអាសំដីលឿនជាងនេះហ្នឹងអាស្រុកឥឡូវគេអត់ប្រើអំណាចទេព្រោះនៅក្នុងនេះខ្ញុំទៅសើបងអូនឯងបងអូនឯងនិយាយពាក្យអាក្រក់ក្រក់ចេញរួចគណៈពេលដែលឃើញកាមេរ៉ាសមត្ថកិច្ចតាមថតរហូតហើយបងអូនឯងហ៊ាននិយាយចេញបានបានន័យថាបងអូនឯងចង់ខ្លាំងចង់បង្ហាញអតិពលថាគ្រួសារអូនឯងឪពុកអូនឯងធ្វើអីម្ដាយអូនឯងធ្វើអីបាទធ្វើអីធ្វើទៅបងអូនឯងមានសំណាងហើយបានធ្វើធំតាំងពីវ័យក្មេងអញ្ចឹងហ៎បាទតែធ្វើម៉េចធ្វើសិលធម៌ឲ្យវាល្អទៅកុំយកអំណាចទៅចាយនៅលើអាដេញជាមួយថ្នាក់ក្រោមអញ្ចឹងវាមិនល្អទេពួកយើងទទួលបញ្ញាគេយើងត្រូវដឹងប្រភពឲ្យច្បាស់ហើយត្រូវមានឯកសារត្រូវឲ្យអាអ្នកផ្ញើហ្នឹងណាសញ្ញេទទួលធ្វើអីឲ្យត្រឹមត្រូវមកណាដល់ទៅពេលគេសួរអូម្ចាស់យើងថាអត់ដឹងស្អីក៏អត់ដឹងស្អីអត់ដឹងគ្រាន់តែឆ្លើយដាក់ថាអាហ្នឹងអឺបញ្ញារបស់គេខ្ញុំមិនដឹងខ្ញុំគ្រាន់តែក្រុមហ៊ុនរកស៊ីដឹកជូនតាបាទហើយយើងកូនគេយកទៅផ្ញើស្អីក៏អត់ដឹងអញ្ចឹងមិនបានគ្រោះថ្នាក់ណាក្មួយក្មួយឯងរកស៊ីពូជូនពោជោគជ័យឬសូក្មួយឯងថារកស៊ីបងពុននៅរដ្ឋ2លានអីពូអណាពូអមែនតើតែក្មួយឯងកែនៅអាចំណុចឆក់ល្វែងខ្វះខាតខ្លះដើម្បីថ្ងៃក្រោយមានការអីទៅយើងស្រួលការពារខ្លួនណាពូអត់ធ្វើសត្រូវអីមួយក្មួយឯងទេបាទអត់ធ្វើសត្រូវទេឃើញក្មួយជោគជ័យគឺជួយត្រេតល្អណាតែអ្វីដែលមើលឃើញមិនល្អគឺថាមិនល្អទោះបីប៉ះទង្គិចអារម្មណ៍ផ្លូវចិត្តប៉ះអារម្មណ៍គ្រួសារក្មួយថាយ៉ាងម៉េចយ៉ាងម៉េចអានឹងរឿងរបស់ពួកក្មួយតែសម្រាប់ពូអត់ប៉ះពាល់ទេឃើញមិនថាអញ្ចឹងចឹងយប់នេះខ្ញុំសុំ live តែប៉ុណ្្នឹងទេសុំនិយាយប៉ុណ្្នឹងសុំបញ្ចប់អត់ចង់វែងឆ្ងាយទេហើយខ្ញុំបន្តតាំងអីទៀតទេខ្ញុំបំភ្លឺប៉ុណ្្នឹងហើយបានពីព្រោះខ្ញុំនិយាយនេះខ្ញុំចង់ការការពីកិត្តិយសមន្ត្រីដែលគេចោះទៅធ្វើការនឿយហត់នោះទាំងយប់ទាំងថ្ងៃនោះតាំងពីយុទ្ធនាការហ្នឹងមកគ្នាបានសម្រាប់ទេពេលខ្លះថ្ងៃណាមួយនោះធ្វើដល់ម៉ោង1ឆែកឃ្លាំងញញនោះដល់ម៉ោង1អាទិត្យទាំងអស់គ្នារួមភ្នែកបាទគេនឿយហត់ដូចគ្នាណាហើយបើបុគ្គលណាធ្វើខុសយើងវាយបុគ្គលនឹងមួយឲ្យចំចំទៅហើយគេទៅតង្វងថាគេទៅតង្វងហើយចុះទៅធ្វើការគ្នាមកកកោកឲ្យទៅមិនបាទចឹងយប់នេះខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណឹងបាទហើយសង្ឃឹមថាប្អូននឹងឃើញហើយកែខ្លួនទៅឋានៈអនុរដ្ឋលេខាធិការមិនទូចទេណាធំណាស់ណា ខ្ញុំធ្វើការរហូតដល់ថ្ងៃខ្ញុំឈប់បានតែសាក់4កន្លះទេខ្ញុំប្រាប់ទៅតស៊ូបដូរផ្ដាច់ទៅសង្គ្រាមនៅសល់ជីវិតមកអង្គុយឡាយនេះដោយលំបាកនោះបាទអើរឿងមួយទៀតតន់នឹកឃើញនិយាយឲ្យហើយរឿងចុះនេះក៏សំណូមពរទៅដល់អស់លោកមន្ត្រីមួយចំនួនដែរខ្ញុំឃើញវីដេអូមួយបង្ហោះនៅផ្សារឈូកខេត្តកពតដែលមានមន្ត្រីកបបអាជ្ញាធរក៏ដូចជាមន្ត្រីគយគាត់ទៅសួរអាជីវករម្នាក់លក់ស្ករសឲ្យលក់តំណែងស្អីទេគាត់ទៅទារកក្រដាសពន្ធនៅនោះបាទទានេះអត់ត្រូវទេដោយសារអីអាជីវករនៅតាមតូបតាមផ្សារទាំងអស់គាត់សិតតែជាអ្នកលក់រាយគាត់មិនមែនជាអ្នកបោះដុំទេហើយគាត់ក៏ផ្សារគឺមិនមែនជាឃ្លាំងបោះដុំតំណែងចែកចាយតំណែងទេគាត់កន្លែងលក់រាយអញ្ចឹងគាត់អត់មានក្រដាសពន្ធទេទៅយកអីវ៉ាន់ចាប់រួយស្ករមួយបាវពីរបាវសួររកក្រដាសពន្ធហ្មងអញ្ចឹងអានឹងវាលឹះគួរតែយកគំរូតាមខេត្តកណ្ដាលតាមរាជធានីភ្នំពេញតាមខេត្តបន្ទាយមានជ័យក្រុងប៉ោយប៉ែតណាគេចុះត្រួតពិនិត្យតំណែងតាមផ្សារឃើញតំណែងឬផលិតផលផ្ទះលេខ2របស់ថៃគេបានសំណូមពរទៅបងប្អូនអាជីវករអ្នកលក់ថាសូមឲ្យលក់អស់ឈប់យកមកលក់ទៀតរួមគ្នាធ្វើពហិការយើងដូរមុខរបរទិញឬក៏ទិញផលិតផលអីផ្សេងឬក៏របស់ខ្មែរយកមកលក់ណាយើងណែនាំគាត់យើងមិនមែនដើរទៅសួរក្រដាសពន្ធទេណាតាមតូបលក់យាយហ្នឹងគាត់មានក្រដាសពន្ធមកពីណាអត់មានទេអញ្ចឹងណាខ្ញុំឃើញខេត្តកណ្ដាលឃើញរាជធានីភ្នំពេញឃើញខេត្តបន្ទាយមានជ័យធ្វើបានល្អបាទឃើញនៅខេត្តកពតស្រុកឈូកហ្នឹងធ្វើមន្ត្រីកយើងទៅសួរនេះហ្នឹងដូចជាអត់ត្រូវទេទៅសួររកក្រដាសពន្ធពីតាមតូបយ៉ាងចឹងអត់ត្រូវទេអាហ្នឹងខ្ញុំក៏មិនគាំទ្រដែរសូមឲ្យកែតម្រូវអាកន្លែងចំណុចខ្វះខាតហ្នឹងទី1សូមទៅអប់រំគាត់ណែនាំគាត់ថាណែឥឡូវលក់យើងជ្រុលលក់ហើយក៏លក់ទៅប៉ុន្តែពេលលក់អស់ឈប់យកមកទៀតអាហ្នឹងចូលរួមភក្ដីការទាំងអស់គ្នាអាហ្នឹងបានរឿងល្អបាទខ្ញុំសូមប៉ុណ្ណឹងសូមកុំឲ្យអស់លោកមន្ត្រីខ្លះចុះទៅរួយឲ្យខ្លោចដិតឲ្យឆៅបាទហើយដោយបងប្អូននិយាយអញ្ចឹងកុំឲ្យធ្វើលឺបាទគេឲ្យធ្វើមួយចង្អាមថ្នាក់លើឲ្យធ្វើមួយចង្អាមយើងទៅធ្វើពីរចង្អាមអាហ្នឹងក៏វាមិនត្រូវដែរបាទតែមន្ត្រីណាគេធ្វើល្អត្រឹមត្រូវយើងការពារយើងគ្រប់គ្រងអាហ្នឹងវាត្រូវបែងចែកឲ្យដាច់បាទល្អថាល្អអាក្រក់ថាអាក្រក់បាទអញ្ចឹងខ្ញុំយប់នេះសូមនិយាយប៉ុណ្ណឹងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលមើលសូមជម្រាបលាបាទ។